ថ្ងៃនេះខ្ញុំបានមកលេង Roblox វគ្គ Pro K1 បងប្អូនបាទឥឡូវខ្ញុំធ្លាក់ខ្លួនមកធ្វើជាងសំណង់ពីរនាក់គ្នាខ្ញុំបាទតោះឥឡូវចែកគ្នាធ្វើសំណង់តោះហើយទៅធ្វើសំណង់អាម៉ាក់តោះឥឡូវខ្ញុំឡើងធ្វើការនៅកន្លែងនេះបាទហើយឲ្យវាធ្វើអីធ្វើទៅបាទឥឡូវមានតែពីរនាក់ទេអត់មានគ្នាទេបងប្អូនបាទយ៉ាយ៉ាឥឡូវយើងតម្លាក់តិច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 មកវឹប មកបងបាទនេះបើទេអីដាក់តម្លាក់កើតណាអាហ្នឹងស្រួលបងប្អូនបាទឥឡូវតម្លាក់ឲ្យបាទវាចាំទទួលទទួលទទួលបាទឥឡូវវាទទួលហើយបាទឥឡូវខ្ញុំអស់ភារកិច្ចបាទឥឡូវខ្ញុំនៅលើនេះហើយបាទដឹងទៅធ្វើអីទេឥឡូវខ្ញុំចុះក្រោមវិញសិនហើយអត់ហ៊ានលត់ចុះនេះបងប្អូនបាទខ្លាចងាប់បាទបើមួយនោះបងប្អូនបាទនេះតើឥឡូវទៅធ្វើការចាប់ផ្ដើមធ្វើការបាទមួយនេះងាប់បាត់បងប្អូនមើលវាប្រកាច់ប្រកាច់បាទកុំកាំងវាបាទហ្នឹងដូចមិនមិនចឹងបងប្អូនមួយបាទឥឡូវខ្ញុំជីកបាទពងជីកចំឈប់ឈប់អ่ะហើយទី2បាទ1 2 3 4 5 6 7 8 9 10 11បាទនោះគឺជាមេរបស់ខ្ញុំអឺបាទក្លាប់បាត់ទៅហើយបាទមួយរបស់ខ្ញុំបាទបាទជីលើអានេះហើយជីមកមើលកូនចៅខ្លួនឯងក៏បានក្លាប់ទឹកបាទខ្ញុំអស់និយាយហើយបាទឥឡូវខ្ញុំដើរមើលថាមានកន្លែងណាដែលយើងត្រូវធ្វើចាំមានធ្វើបងប្អូនបាទហាងកាហ្វេនេះមិនដឹងណាឥឡូវត្រូវបានបាច់បាក់បាទនេះអត្រាអត្រាឥឡូវដាក់ជីសិនមានអីត្រូវធ្វើអត់ឥឡូវជីមកមើលជាប់បាត់បងប្អូនបាទនេះខ្ញុំកិនបាត់ហើយទឿវិញបងប្អូនណាបងប្អូនណាចង់លេងមួយខ្ញុំអាច chat មកខ្ញុំបានណាអរគុណច្រើនបងប្អូនបាទឥឡូវយើងកុំនិយាយច្រើនយើងចាប់ដើមដើរមើលទៀតទៅបាទពិតជាស្អាតដែរណាបងប្អូនខាងក្នុងនេះអេហត់ឡើងជាន់លើនេះបានអត់អូអត់កើតទេបងប្អូនណាអឺបាទអឺគ្រាន់ដើរហុយសែងបងប្អូនបាទខានលេងយក Roblox យូរហើយនឹងខានថតបាទឥឡូវនេះវាបងប្អូនបាទមុខវាស្តៀងខ្ញុំដែរបាទវាអត់គិតជួយធ្វើអីគេទេបងប្អូនគិតទៅដើរទេបងប្អូនបាទគ្មានចេះធ្វើអីទេអាមួយហ្នឹងបងប្អូនបាទឥឡូវខ្ញុំបាទទៅមើលកន្លែងនេះសិនអកន្លែងចាក់សាំងបងកន្លែងចាក់សាំងនេះកន្លែងចាក់សាំងអូបាទនេះគឺជាវាអាពេលខ្ញុំនិយាយចឹងមិនដំបាទបាទឥឡូវខ្ញុំអរគុណច្រើនត្រឹមហ្នឹងសូមចប់ត្រឹមហ្នឹងបាទអត់បានថតយូរទេអរគុណច្រើន។